ើវីដេអូយូរយូរទៅមានអារម្មណ៍ថាខ្ជិលឥឡូវខ្ញុំប្រាប់ពីអាចកំបាំងដែលខ្ញុំធ្វើវីដេអូរាល់ដងចុះអាចកំបាំងនោះគឺខ្ញុំចូល website មួយមានឈ្មោះថា www.phasahon.com សម្រាប់ website នេះក៏វាមានជា App Store និង Play Store ផងដែរបើសិនជាបងប្អូនចង់ download ដាក់ទូរស័ព្ទបងប្អូនអាចចូលទៅ download នៅ App Store ឬក៏ Play Store របស់បងប្អូនបាននៅពេលដែលចូល website នេះដំបូងគឺវា load ជាភាសាអង់គ្លេសក៏តែមិនបាច់បារម្ភទេយើងមើលចុងខាងលើនៅផ្នែកខាងស្ដាំយើងឃើញមានទង់ជាតិកម្ពុជានៅអក្សរពាក្យថាខ្មែរចឹងយើងចុចលើប៊ូតុងទៅចឹងវាក៏ផ្លាស់ប្ដូរទៅជាភាសាខ្មែរសម្រាប់ website នេះគឺមានតំណែងទីផ្សារក្រុមហ៊ុនចុះបញ្ជីក្រុមហ៊ុនមូលបត្រមគ្គុទ្ទេសក៍វិនិយោគិននិងចំណេះដឹងផ្សេងៗទៀតអញ្ចឹងរាល់ចំណងមួយចំនួនគឺបានរៀបដដាងនៅក្នុង website នេះឥឡូវខ្ញុំឧទាហរណ៍ដូចជាខ្ញុំធ្វើវីដេអូអំពីក្រុមហ៊ុនដែលចុះបញ្ជីអញ្ចឹងយើងគាត់ចូលទៅក្រុមហ៊ុនចុះបញ្ជីអញ្ចឹងក្រុមហ៊ុនដែលចុះបញ្ជីទាំងប៉ុន្មានហ្នឹងគឺលោកឃើញលើនឹងអស់ហើយប៉ិតជាងាយស្រួលមិនពិបាកបានទេហើយឥឡូវខ្ញុំធ្វើវីដេអូបាន2ហើយអញ្ចឹងសម្រាប់3ទៀតគឺបងប្អូនមើលតែខ្លួនឯងទៅគឺខ្ញុំអត់ទាន់បានធ្វើ GTI កំពង់ផែក្រុងព្រះសីហនុនិងភ្នំពេញ STZ បើសិនជាយើងចង់ប្រមូលព័ត៌មានរបស់ក្រុមហ៊ុនណាមួយយើងគ្រាន់តែចុចទៅលើក្រុមហ៊ុននោះទៅចំណុចក្នុងនេះគឺមានការផ្តល់ព័ត៌មានជាច្រើនដូចជាអាជីវកម្មរបាយការណ៍ហិរញ្ញវត្ថុការផ្តល់ព័ត៌មានផ្សេងផ្សេងគោលនយោបាយភាគលាភឬការវិភាគផ្សេងផ្សេងហើយប៉ិតជាងាយស្រួលណាស់មែនទេអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការស្វែងរកព័ត៌មានអីផ្សេងផ្សេងបងប្អូនអាចមកមើលនៅលើគេហទំព័រនេះបានតែខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំបើសិនជាមានចម្ងល់ឆ្ងល់កន្លែងណាបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងព្យាយាមឆ្លើយសំណួររបស់បងប្អូនដែលអាចធ្វើទៅបានហើយរឿងមួយទៀតក៏ complete មើលវីដេអូរបស់ខ្ញុំផងបាទអរគុណយើងនឹងជួបគ្នានៅវីដេអូបន្តទៀត